ញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីចាក់ដោតណាតួរឿងកាបូបខ្លាំងពេកមានអីទូលស្រីលាក់ដាក់មួយឃ្លាឲ្យអ្នកប្រើកាបូបប្រានប្រែនថាចាតើគាត់បានដាក់មួយឃ្លានោះមានអត្ថន័យបែបណាយើងតាមដានរឿងលម្អិតទាំងអស់គ្នាប្រិមិត្តជ្រាបច្បាស់រួចហើយរឿងរ៉ាវដល់ក៏ក្រើកពេញបណ្ដាញសង្គមចំពោះកាបូបប្រានប្រែននោះយ៉ាងណាមិញតារាចម្រៀងនិងជាតារាសម្ដែងផងអ្នកនាងទូចស្រីលាក់នៅតែមានការស្រឡាញ់គាំទ្រពីមហាជនខ្លាំងផងដែរនាងបានសរសេរសារបង្ហោះថាកាបូបដែលខ្ញុំប្រើមិនបារម្ភថាមិនមែន original គឺមានតែមួយគត់ក្នុងប្រទេសកម្ពុជាសំខាន់វាជាផលិតផលរបស់ខ្មែរយើងខ្លាចអីនឹងកាន់ខ្លាចអីនឹងប្រើសំខាន់វាជួយឲ្យខ្ញុំកាត់បន្ថយការចាយលុយរាប់ពាន់ដុល្លារទៅលើកាបូបថ្លៃថ្លៃនិយាយឲ្យត្រង់ស្ដាយលុយណាស់ពេលដែលខ្ញុំចំណាយទៅលើរបស់ដែលថ្លៃហួសពីប្រាក់ខែរបស់ខ្ញុំព្រោះយើងមិនមែនជាកូនអ្នកមានទេតែចាយឥតប្រយោជន៍នឹងរោគតែលុយបង់សាលាកូនមិនតាន់ឥឡូវហ្នឹងសំខាន់បង់ភ្លើងនឹងទឹកមិនមែនប្រើហ្វ្រីទេណាក្រោយពីអ្នកនាងទូចស្រីលាក់បានបង្ហោះសារនេះរួញធ្វើឲ្យមហាជនជាច្រើនបញ្ចេញមតិគាំទ្រក៏ដូចជាយល់ស្របនៅអ្វីដែលអ្នកនាងបាននិយាយផងដែរចាចុះបងប្អូនទាំងអស់គ្នាវិញយល់យ៉ាងណាដែរតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា